ទីកន្លែងព័ត៌មានបន្តទៀតនៅឯខាងប្រទេសកូរ៉េជារបាយការណ៍សម្រាប់ឆ្នាំ2016កន្លងទៅអញ្ចឹងក្នុងឆ្នាំ2016បងប្អូនពាជីវរដ្ឋដឹងទេថាតើពលរដ្ឋខ្មែររបស់យើងបានស្លាប់ប៉ុន្មាននាក់នៅក្នុងប្រទេសកូរ៉េដែលជាពលរដ្ឋនោះប៉ុតាមរបាយការណ៍សរុបចុងក្រោយសម្រាប់ឆ្នាំ2016ពលរដ្ឋដែលបានស្លាប់បានស្លាប់នៅឯសាធិរដ្ឋកូរ៉េដែលធ្វើការជាពលរដ្ឋដល់ទៅ14នាក់មនុស្សណាបានច្រើនណាស់ចម្ងល់ដល់ទៅ14នាក់ អ្នកខ ਾਇ ណាពលកកផ្នែករបស់យើងចំនួន10នាក់ហើយដែលបានកំពុងធ្វើការនៅប្រតិការីហៅបានស្លាប់ចា៎អញ្ចឹងហ្នឹងណាដោយសារតែជំងឺកាក់បៃដូចា៎ជំងឺកាក់បៃដូគឺស្លាប់ហ្មងនេះបើតាមការឲ្យដឹងអំពីលោកលងនៃម៉ងដែលជាអគ្គបាទរីជីទ ூட் កម្ពុជាប្រចាំនៅប្រតិការីខណ្ឌត្បូងបាទទូយ៉ាងដូចជានៅយុគឆែកទី30ខែធ្នូឆ្នាំ2016នេះមានពលកកម្នាក់ឈ្មោះថាបូរ៉ា មានស្រុកកំដារនៅខេត្តកណ្ដាលបានធ្វើការនៅប្រទេសកូរ៉េខាងត្បូងបានស្ឡាប់ដោយសារទៅជំងឺមួយជំងឺមួយនេះគឺកៀងបៃដងចា៎បាទហើយរំលងមួយថ្ងៃបន្ទាប់មកគឺថ្ងៃទី1ខែមករាតែម្ដងដើមឆ្នាំ2017ហ្មងករណីស្ឡាប់ពលករខ្មែរម្នាក់ទៀតមានឈ្មោះថាសរិទ្ធដែលមានស្រុកកំដារនៅកំពង់ចាមដែលជំងឺកៀងបៃដងដែរហើយជំងឺកៀងបៃដងនេះគឺនេះ អាយការិទ្ធិទូតបាទកម្ពុជាប្រចាំនៅប្រទេសកូរ៉េក៏បានគូបញ្ជាក់ទីថាការឆ្លាក់របបពលករខ្មែររបស់យើងគឺបណ្ដាមកពីបាទពួកគាត់មួយចំនួនមិនយកចិត្តទុកដាក់ទៅលើបញ្ហាសុខភាពនោះឡើយហើយបាទការឆ្លាក់នេះបាទភីជាច្រើនគឺកើតនៅក្នុងរដូវរងារចាព្រោះថានៅនឹងនៅកូរ៉េគេកំពុងដកជាង10អង្សាសេបាទគឺកំពុងរងារបងចំពោះការឆ្លាក់របស់ពលករបាទពីរឆ្នាំក្រោយនេះគឺខាងกระทรวงការបរទេសកម្ពុជា បានលើកឡើងថាស្ថានទូតកម្ពុជានៅនៅកូរ៉េបានកំពុងតែទីមទីប្រាធនារបរងជូនដល់ប្រជាពលរដ្ឋខ្មែររបស់យើង២អ្នកនេះដែលបានបាត់បង់ជីវិតនៅក្នុងប្រទេសនេះនេះមកតាមក្រមការងារបានដែលជាទីប្រឹក្សាបានទទួលបន្ទុកផ្នែកពលរដ្ឋបានសង្កេតឃើញថាបងប្អូនដែលជាពលរដ្ឋបានឆ្លាប់ដោយសាររោគក ್ಯಾ ងបៃដូងនេះដោយសារតែបាទធ្លាប់មានប្រវត្តិក ್ಯಾ ងបៃដូងជាច្រើនមកហើយហើយចំណុចនេះគឺការប្រើប្រាស់ថ្នាំអូរ៉ានទៅប្រើប្រាស់ថ្នាំអូរ៉ាននេះគឺប្រភេទ អឺប្រតិកម្មធ្នាំហ្មងបាទបាទជាមានជំងឺពេលដែលគាត់មានជំងឺគាត់ប្រាថ្នាមូរ៉ាហ្នឹងនឹងពេលខ្លះមិនសូវញ៉ាំថ្នាំតាមការកំណត់របស់វេជ្ជបណ្ឌិតជីដើមពេលទៅឈឺយឹងគាត់អត់សូវបានយកចិត្តទុកដាក់ដល់ការហូបថ្នាំមកវិញបានត្រឹមតែទេបាទស្របពេលនៅក្នុងរដូវរងានេះដែរបានចូលមកដល់អាការៈឈឺក្លាំងលោកលងនេះហ្មង ដ <mí> ែលជាអគ្គនាយកទីតួលបានកម្ពុជាប្រចាំនៅប្រទេសកូរ៉េខាងត្បូងក៏បានបង្ហោះនៅសារបានអបរំបញ្ហាសុខភាពតាម Facebook របស់ខ្លួនដើម្បីឲ្យពលករខ្មែររបស់យើងទាំងអស់នៅប្រទេសកូរ៉េបង្កើនការប្រឹងប្រយ័ត្នលើបញ្ហាសុខភាពជាពិសេសនោះគឺជំងឺគាំងបេះដូងនិងបានណែនាំដល់ពលករទាំងអស់ឲ្យដើរហាត់ប្រានយ៉ាងខោចណាស់2គីឡូដែររៀងរាល់ថ្ងៃចា៎បានមួយថ្ងៃហ្នឹងគឺឲ្យហោចណាស់ឲ្យបាន2គីឡូដើរហាត់ប្រាន បាទញ៉ាំទឹកអបាងគ្រប់គ្រាន់និងញ៉ាំអាហារដែលសម្បូរជាតិប្រូតេអ៊ីនបាទកាល់ស្យូមវីតាមីននិងប្រភេទអាហារគ្មានជាតិខ្លាញ់ឬកប្រៃនិងកពូកាឡូរីខ្ពស់បាទជួយវាការជួយបរិភ័ក្ឆានិងការបន្តថយការតាមតឹងនៅសម្ពីតកាងារហ្នឹងដែរនេះជាការជាសារមួយដែលលោកលោកនីម៉ងបានបង្ហោះឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងក៏ដូចជាប្រជាពលរដ្ឋលោកក៏ដែលលោកធ្វើការនៅឯប្រទេសកូរ៉េឲ្យមានការប្រឹងប្រយ័ត្ន ពបជាថារបាយការណ៍នៅក្រមការងារមកទីប្រឹក្សាទទួលបន្ទុកពលករបានដឹងថាក្នុងឆ្នាំ2016នេះមានពលករជិបខ្មែរចំនួន14នាក់បានឆ្លាប់នៅសាធារណជននៅសាធារណរប្រទេសកូរ៉េនៅក្នុងនោះដែររួមមានកាមបៃដូ8នាក់បាទអតិខេខ្លួនចំនួន2នាក់ស្ត្រីបាទគឺស្ត្រីរៀបរៀបការបានរៀបការរួចទៅប្រទេសនោះណាម្នាក់ដែរបាទគ្រួថ្នាក់ដោយការងារម្នាក់និងជំនឿម្នាក់ទៀតប្រតិភូថ្នាក់ចរាចរណ៍2នាក់ តែគ្រូថ្នាក់ច្រាចរជောនឹងគឺបានស្លាប់នៅប្រទេសកម្ពុជារបស់យើងហ្នឹងគាត់ទៅហើយគាត់មកវិញនេះគាត់គ្រូថ្នាក់នៅប្រទេសកម្ពុជារបស់យើងស្លាប់នៅទឹកយើងទេចា៎បាទអរគុណបងគឺជារបាយការណ៍សម្រាប់ឆ្នាំ2016ចំពោះបងប្អូនប្រជាពលរដ្ឋពលកោបាទអរគុណបាទឥឡូវសូមបងប្អូនដែលគាត់កំពុងតាមដានទស្សនាធាន MTV គាត់អាចចូលរូមខមមិនបានបើបសិនជាបងប្អូនណា ផ្លោកទៅក um, <si ូរ៉េហើយបើសិនជាបងប្អូនណាគាត់នៅកូរ៉េឥឡូវនេះគាត់កំពុងគុំតើនៅប្រទេសកូរ៉េហើយគាត់កំពុងតើបើកទានអំមើលចាគាត់អាចដល់ឥឡូវនេះនៅកូរ៉េប្រហែលអំសាមូលហេតុអ្វីដែលធ្វើឲ្យបងប្អូនគាត់កៀងប៉ាដូហើយឥឡូវនេះនៅក្នុងប្រទេសកូរ៉េតាសេតានាភិបប្រហែលអំសាហើយអញ្ចឹងសូមជួយបដាល់ជីវព័ត៌មានផងជួយសរសេរបន្តិចមកដាក់លេខក៏បានដែរបងប្អូនដែលជាពលរដ្ឋក៏ដូចជាអ្នកដែលគាត់តំណាងទូតស្ថានា នៅឯប្រតិករេផ្ដាល់ព្រោះពេលនេះគាត់កំពុងតែតាមដានទស្សនាហើយតែតាពេលនេះមានសីតុណ្ហភាពប្រមាណអង្សារឿងមួយដែលពិបាកបន្តិចដែលការលើកឡើងនេះដាក់ឲ្យពលរករនឹងគាត់ដើរបាន2គីឡូក្នុងមួយថ្ងៃដែលបងប្អូនបានហានមិញបងណាជារឿងដែលលំបាកបំផត់សម្រាប់បងប្អូននៅកូរ៉េខ្ញុំហ៊ានថាអញ្ចឹងព្រោះអីគាត់ធ្វើការម៉ោង8ព្រឹកគាត់ចាប់បាទម៉ោង8 ហ so ើយថែមម៉ោងខ្លះដល់ម៉ោង9តើគាត់មានពេលអាណាតដៅ2គីឡូចាហើយកម្លាំងក៏ហត់អស់ដែរគាត់តែមកភ្លៀងគាត់ត្រូវវត្តស្្វាស្្វាយក្នុងរហូតភ្លៀងណាបងព្រោះតែគាត់ធ្វើការចប់ភ្លៀងគាត់ត្រូវស្្វាស្្វាយក្នុងរហូតភ្លៀងហេតុអីបានជក៏ស្្វាស្្វាយរហូតពីព្រួលថាពេលដែលគាត់ទៅកន្លែងស៊ីតាំងតែជាកន្លែងដែលខាងកូរ៉េចုံភៅកូរ៉េគិតគិតធ្វើហ្នឹងគាត់ពិបាកហូបណាស់ក៏ត្រូវមកហើយមកហើយប្រហែលអង្សាមើលមើល6អង្សា ចា6អង្សាក្នុងពេលនេះ6អង្សាសូមជម្រាបថាប្រជាជនកម្ពុជារបស់យើងឬកណិតក្នុងសុកយើងបងតា12អង្សារអភួយរបស់គ្នាហើយចាការនេះខ្ញុំចាំប៉ៃលិនទិញជាលេខមួយនឹងតា17អង្សាមានណាស្លាប់មានណាស្លាប់ហើយបាទ12ឬក៏17ហ្នឹងគឺមានណាស្លាប់ឥឡូវនេះ6អង្សានៅកម្ពុជាកូរ៉េបាទមានខ្លះទៀតគាត់ថានៅក្នុងតំបន់ខ្លះទៀតអឺគាត់ថា -2 អង្សា ចាំជិះកាប់ព្រោះឥឡូវនឹងពេញដកអង្សាហៃបាទអរគុណឥឡូវសូមនិយាយអំពីកញ្ញាកាកាដាបន្តិចឥឡូវបើសិនជាដំណឹងបងស្រីនរគុនស្រីឡូណាគាត់បានតាមតាមទស្សនាធានអឹមសួរថាតើបងលំបាអត់នៅពេលដបងធ្វើការចាប់ហើយតញ្ញាបុនស៊ីតាំងតើហូមនស៊ីតាំងគួឲ្យបាទបាទចង់ងាំមកដូចដូចនៅកម្ពុជាឬក៏អត់ពីព្រោះតាខ្ញុំដឹងគាត់ទេមកលូអើយម៉ែអើយអឺអើយបបាក់ស៊ីណា ន <laughs> <laughs> <eccentricities> <Trên bộ. cười> ja, ៅដល់បបាក់សិនគាត់ជិះពិសាដាក់ស្រកចឹងបាទគាត់ថាបើញ៉ាំពីកឹមជីវិញដាក់រីដាក់រីតែម្ដងចាគាត់និយាយថាគ្រប់ពេលបីពេលហ្នឹងគឺមានកឹមជីបាទហើយទឹកសុបអីហ្នឹងយកចិះញ៉ាំទេស្បស្បលៀនលៀវអញ្ចឹងណាប្រទេសគេគេពេញញុំតែយើងយើងដាក់ខ្មែរទៅហ្នឹងគាត់ចិះញ៉ាំឲ្យមើលតានាងខ្ញុំមកវិញស្រកកឡូហ្នឹងសាអីសាយកចិះញ៉ាំហូបគេឥឡូវសូមមើលបន្តិចនេះ បងអ្នកគាត់នៅកូរ៉េដែរគាត់ដាក់ថា baby love ហ្នឹងគាត់ថាមកពីកស៊ូផ្នែករបស់យើងມັນយកចិត្តទុកដាក់ចំពោះបងប្អូនប្រជាពលរដ្ឋដែលធ្វើការបាទទៅធ្វើការនៅប្រទេសផ្សេងនោះទេបាទមើលបញ្ហាសុខភាពឯណោះបាទអញ្ចឹងគឺគាត់លើកឡើងរបស់គាត់ទេណាជារឿងមួយដែរអញ្ចឹងឃើញថាលោកលោកនែមកលោកលើកឡើងហើយលោកថាបានប្រកាសជាបានផ្ញើជាសារសុខភាពផ្សេងៗដល់បងប្អូនប្រជាពលរដ្ឋហើយបងប្អូនមួយចំនួនទៅក្រៅប្រទេសលោកក៏អញ្ចឹងដែរមិនទៅយកចិត្តទុកដាក់ឲ្យស្គាល់ទួលរបស់ខ្លួនទេអញ្ចឹងអ្នកដែល គឺច yeah. ាំបាច់បំផុតគឺស្ថានទូតរបស់ខ្លួនព្រោះថាស្ថានទូតបើនិយាយឲ្យចំគឺជាផ្ទះមួយរបស់យើងដែរនៅក្នុងដីរបស់គេមានរឿងអីរត់ទៅស្ថានទូតបាទគឺមានរឿងអីយើងទៅបង្ដឹងទៅស្ថានទូតកាលពីកន្លងមកដូចជាមានថរកាយជាជនជាតិកូរ៉េវាយខ្មែររបស់យើងវាយបៀមវាយពលករខ្មែររបស់យើង បានបាទផ្ដងមរោសាទូតបាទលោកឡុងនេះមកបានចុះទៅដល់បានធ្វើការតាមច្បាប់របស់ប្រទេសកូរ៉េបានចាប់ខ្លួនបុគ្គលនោះមកប្រ দান ទីតុកតាមច្បាប់បងយល់ទេមានរឿងទៀតហើយរឿងតែដល់តែគេវាយពលករខាងតកែកូរ៉េគេវាយពលករខ្មែរដឹងថាគាត់ខុសហើយប៉ុន្តែរឿងសួរថាហេតុអីបានជាខាងក្រសួងគេតម្រូវឲ្យអ្នកចេះ manite gre បានមិនបើសិនជិះគាត់អត់ចេះបាទគាត់ចូលក្នុងក្រុមហ៊ុនមួយគាត់កំពុងធ្វើការបើកាយគាត់កំពុងថាគាត់ខំធ្វើការគាត់និយាយកូរ៉េអីណាបាទជីកមឬក៏អានញងអីចឹងណាគាត់ប្រើឲ្យយកទូរទស្សន៍បាទគាត់ប្រើយកទូរទស្សន៍ថាគាត់ឧទាហរណ៍និយាយភាសាខ្លាញ់ចឹងអឺដូចជាភាសាតើយកទូរទស្សន៍ឲ្យមើលបន្តិចនោះវាផៃស្អីគេអានញងអ អាននោះអីគេអានោះកដោសួរគ្នាអីអានោះអីគេអមតកែហើអាញុំអាញុំអីគេអឺហ្អាយយកប៉ែលស្ជីប៉ែលគ្នានោះមិនតយកប៉ែលឲ្យតកែតកែមិនខំអាញ់ព្រើហ្អាយយកទូល្វីហ្អាយយកប៉ែលមករឿងទៀតតែសាតរឿងនេះស្ដាប់គ្នាអត់បានមកស្ដាប់គ្នាអត់បានតែប្របហើយអ្វីដែលខ្ញុំសនោពោទៅបងប្អូនមួយចំនួននឹងខ្ញុំដឹងថាបងប្អូននៅក ਰੇ នឹងគាត់លំបាកហូបណាស់ហើយក្រុមហ៊ុនធំធំហ្នឹងគេឲ្យយើងចំណិនទេ គេ sắt ទៅ SEO ជឹងណាគេ sắt ព្រៃណាគាត់ដល់យើងចំណត់តែអូយខ្មែរធ្វើអីស្អុយយមេតែធម្មតាយើងមិនចំណត់យកត្រីទៅកັບបហបអញ្ចឹងណាគេចាត់ឲ្យយើងយកទៅចំណត់ទេអញ្ចឹងគាត់លំបាកក្នុងការញ៉ាំពេលញ៉ាំហ្នឹងការងារគាត់ធួនទៀតទៅយីជំងឺតែម្ដងហើយក្រុមហ៊ុនមួយចំនួនអាចយើងឃើញថាបាទម៉ងថែមច្រើនណាបងព្រោះចាឧទាហរណ៍យុគថ្មីសើអញ្ចឹងណា គាត <laughs> <ghê> ់ធ្វើការយប់៣សៅហ្នឹងទៅមានមានថ្ងៃមានយប់ត្រឹមទៅទៅអរទេមានបងប្អូនក៏ទៅបាទគាត់ធ្វើការយប់ថ្ងៃហ្នឹងទៅណាអញ្ចឹងគាត់ធ្វើការថ្ងៃថ្ងៃថ្ងៃសៅហ្នឹងយប់បៃសៅគាត់ចេញវិញងាទឹកចាំព្រងាទឹកណាបាទគាត់ចាប់ហើយគាត់អត់ប្រូមកសំមាក់ទេបាទអរទេគាត់ចាប់ហើយក៏អត់សំមាក់ទេគាត់តេរមឹកភាក់គាត់បាទផឹកបតហើយនៅកូរ៉េបងដឹងហើយបាទមិនមែនជីមួយម៉ៅរោគនេះឃើញទេ 3ម៉ោងដល់5ម៉ោងជុំគាត់ជួយទៅផងបងប្អូនគាត់ស្វាគមន៍ដឹកដារហើយហ្នឹងដល់ម៉ោងក៏ធ្វើការគាត់ទៅឈិមធ្វើការវិញអញ្ចឹងសុខភាពគាត់គាត់មានជំងឺខ្សោយពីកម្ពុជាទៅផង ហើយមកលោកបងគិតទៅកាត់ផកទៀតក៏ទៅតែម្ដងបាទអញ្ចឹងមិនមែនលើកឡើងថាបងប្អូនឯងក៏ស្លាប់នេះគាត់ទៅដូចហ្នឹងអញ្ចឹងទេតែសំណួរពណ៌សូមមកបងប្អូនហ្នឹងបើសិនជាគាត់ធ្វើការចរានមកហ្នឹងគោលមិនគឺខ្ញុំបានចរានសុខភាពវាខ្លីគឺសម្រាប់សុខភាពហ្មងចាតេពីការងារប្រចាំពីការងារគឺសវាញញ៉ាំឲ្យគេហ្នឹងតែហ្មងនេះពេលខ្លះគាត់នឹកបងប្អូនគាត់យកសវាញណាណា ពេលឡរឹកបងប្អូនគាត់អីនៅអីខ្វាំង hey. ជ He right ួយអីទៅឬជួយបងអីទៅគេតែគេបនទៀនគេគេឲ្យឈប់ចាំយើងទៅបាទលេងពួយខាងហ្នឹងអាទឹកថ្ងៃយូរទឹកហ្នឹងគេថាយូយូម្ដងចាមកមានពិធីពិសេសអីម្ដងទៅក៏ប៉ុន្តែបងប្អូនពជាប្រពន្ធរបស់យើងជាពិសេសច្រើនលេឲ្យចំមកខ្ញុំសុំទោសបងប្អូនឲ្យត្រឹមត្រូវតែសូមនិយាយបងប្អូនដែរគាត់មិនត្រឹមត្រូវចាគឺគាត់ខូបมองយូយូរហងៃបងការឆ្លាញ់ស្រាស្រាញ់ស្រាមកតែដល់ប្រទេសគេក៏ដល់តែប្រ្មឹកដែរ មានរឿងទៀតបងរឿងមិនត្រឹមត្រូវនឹងមកមួយទៀតគឺថាបងប្អូនបាទគាត់បានឃើញរឿងហ្នឹងអត់បងប្អូនមួយចំនួននៅគាត់ទៅម្ដំសុវណ្ណណាបាទគាត់ថាអោទៅទៅសុវណ្ណគឺសិតតែឈាមប្រាក់រហូតមិនបាទតែពេលគាត់សួរគ្នាថាខ្មែរដឹកកាប់គ្នាមិនតែខានៅម្ដំសុវណ្ណតែម្ដងចានៅនៅទីនេះធ្វើជាជើងកាងហើយកាប់គ្នាមិនអស់ចិត្តទៅកាប់ដល់ស្រុកគេទៀតបាទយកមុខយកតលក់រងយកមុខខ្មែរទៅលក់រងទៀតបាទនេះបងមកនេះបងសុភិននេះបាទថា ហ្នឹងសួរខ្ញុំមិនដ ਾਇ ហូបទេស៊ីតាក់មិនដឹងឆ្លងខ្លួនណៃលោរហូតគាត់និយាយរឿងអង្សាបើនិយាយពីព្រឹក7អង្សាឥឡូវហ្នឹងគឺ5អង្សានៅកន្លែងខ្លះ- 2បើនៅប៉ែកខាងជើងនោះនៅខាងសេអ៊ូលប៉ែកខាងជើងគឺ1អង្សាឥឡូវហ្នឹងឯណាសូមបានប្រើបានអរគុណណាស់ព្រោះមានហ្នឹងគឺខ្ញុំសូមលើកឡើងអតិកតនៈពិតប៉ុននឹងបងប្អូនពលករនៅខាងប្រទេសដែលខ្ញុំសូមលើកយកជ័យឫមួយ បងប្អូនដែលធ្វើការនៅក្រៅប្រទេសខ្ញុំជពឃើញថាការខំនិងការចំណាក់ស្រុករបស់បងប្អូនពិតជាគួរឲ្យសរសើរណាស់មែនសប្បាយចិត្តនឹងរដ្ឋាណការមែនចង់តែទេក៏ប៉ុន្តែដោយសារតែកត្តាជីវភាពគ្រួសាររបស់គាត់ជំរុញបែរគាត់ខ្វះខាតគឺតម្រូវគាត់ទៅក៏ប៉ុន្តែបងប្អូនខ្លះគាត់ខំរកលុយរកកាក់បានមកហើយឯស្រុកឯនេះវិញណាឬក៏បងប្អូនផ្ទាល់តែម្ដងណាចាយគេហៅថាជុះធំជាងណាណាចាបែរចាយច្រើនជាងចំណូលរបស់គាត់ទៀតអញ្ចឹង តូបបីជាងគាត់ទៅដល់ណាក៏គាត់អត់សោះលុយដែរចាឯអ្នកគាត់យើងកូនទៅខំទៅម៉ែនេះលេង bia នឹងយើងចង់និយាយហ្វាក់ស៊ីឲ្យជក់ផឹករហងៃតែបាយសិនបងប្អូនប្រជាពលរដ្ឋរបស់យើងបាទនៅឯស្រុកខ្មែរឯនេះវិញពេលដែលបានកូនទៅកូរ៉េម្នាក់បាន២ឆ្នាំអ៊ីចឹងណាឬក៏បានម្នាក់អូដាអ៊ូតគេពេញភូមិអានេះខ្ញុំនិយាយបុគ្គលមិនមែននោះដាអ៊ូតគេពេញភូមិមកទៅខាងនោះក៏ចិពះថ្លៃស្រា ទៅខាងនោះក៏ជិះពេលផ្នែកបិយាទៅខាងនោះទៀតជិះពេលផ្នែកចាក់កតុយលេខខាងនោះទៀតទៅជិះអាថ្លៃហ្នឹងទៀតគឺគាត់ចាយអត់មានខ្វល់ពីកូនកំពុងតែធ្វើកាជាគេទេចា៎បាទនេះហើយជីប្រយោជន៍ជីឬមួយដែរបងបងប្រជាពលរដ្ឋជីពិសេសបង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 ដែលខំធ្វើការពលករគេមួយខែមកបើកផ្ញើម៉ែបានប្រហែល1000ដុល្លារឧទាហរណ៍1000ដុល្លារមិនគ្រប់ថ្លៃចំណាយរបស់គាត់ទេនឹងជាចំនួនមួយដែរបងអូនប្រជាពលរដ្ឋខ្លួនឯងតល់ជីឧបកជីម្ដាយរបស់គេ ដែលបីតែប្រយោជន៍ទៅខ្លួនបាទគិតគូរអំពីអនាគតរបស់ពុកគាត់ផងពេលខ្លះគាត់ផ្ញើមកបណ្ដាលខ្លះខ្ញុំសរសើរឪពុកខ្លះខ្ញុំសរសើរមកពេលកូនផ្ញើមក100កណ្ដ័យ200កណ្ដ័យយកលុយទៅទុកឪកូនតែ ng អីទៅលុបដំណាណាតែខ្លះគាត់សំតែ ng ដីតែ ng ផ្ទះគាត់មកវិញមានដីមានផ្ទះហ្នឹងបងគាត់ខ្លាជិតទីហ្នឹងមិនមែនហ៎គាត់តែ ng មានទុកកូនធ្វើមានទុកឪកូនកូនតើ3ឆ្នាំ4ឆ្នាំទៅឡោមមកវិញមានសត្រពបងគាត់ខ្លាទី ng គូមេគូ កូនត្រឡប់វិញលោកអាលួយនឹងលោកគោនឹងមកបានលួយច្រើនរត់លៀនដល់កូនទៀតនឹងម្ដាយខ្លះគាត់មានបាទគេហៅថាការឆ្លាញ់កូនអាណិតកូនមានអត្តមកតេអញ្ចឹងតែម្ដាយខ្លះអត់ទេបំផ្លាញបងប្អូនខ្លះទីបំផ្លាញបានបងប្អូនទៅក្រៅប្រទេសណាធ្វើការទាំងយប់ទាំងថ្ងៃអត់មានពេលសម្រាប់ត្រឡប់មកវិញយកលួយសងថ្លៃបំដលបងរបស់ខ្លួនបាទប្អូនរបស់ខ្លួនម្ដាយរបស់ខ្លួនដើរពីលីវវ៉ាសាយ នេះជាចង្វើឈ្មោះរឿងមួយដែលយើងអាណិតពុកគាត់អាណិតណាស់ខ្ញុំខ្ញុំអាចសុំម្ដងមួយនៅបាទមិញនេះបងឈៀនជាមួយនឹងកញ្ញារាំងសៃបាទលึกច្រើនណាស់បាទអំពីពីតែមានកូនទៅធ្វើការនៅប្រទេសកូរ៉េហើយគោលផ្ញើលុយឲ្យឲ្យយកទៅលេងលបែងយកទៅចាក់គូទលេងយកទៅឲ្យផ្សេងផ្សេងដែលធ្វើឲ្យកូននោះបាទខំរស់ស៊ីឲ្យបាយអាចមិនមកណាស់បាទឥឡូវយើងសុំលើកទៅកូនធ្វើបាក់ម្ដាយឲ្យនៅវិញបញ្ជាក់បងវិញណានេះគឺថាកូនមួយចំនួនពោះអត់ទឹកទេ ត <t> ើកូរ៉េមិនមែនអស់លួចតិចទេបងណាបាទបរៀនផងតើប៉ াস ផอร์ตផងអីឆ្លាតផងឲ្យមានសវាងផ្សេងផ្សេងហ្នឹងគេមានគេបាទបាទគេធានាយើងមកដូចហត់5000ហ្នឹងមកយើងបានទៅអញ្ចឹងយើងកាត់ស្រោគេវិញបាទមកខំលុបដីលុបអីណាបាទឲ្យគាត់ប្រឡងទៅប៉ុន្តែមនលឹកស្មានថាជីវិតគាត់នៅក្នុងស្រុកខ្មែរគឺជាជីវិតបងធំពេលដែលជីវិតបងធំហ្នឹងទៅគ្រាដែលបងធំគាត់ទៅទៅកូរ៉េអស់ហើយបាទដល់ពេលគាត់ទៅដល់កូរ៉េភ្លាមគាត់ គេ options ណាស់ចូលសម្ព័ន្ធតែចង់សម្ព័ន្ធបន្តែកគេរົບឆ្នោតហើយក៏សល់រយម៉ឺនហើយអ្ហែងទៅទៅមានរឿងឆ្លត់ខ្លួនចូលទៅបងធំគីស្រុកខ្មែរចុំអានេះធ្វើកូនឆ្ងាញ់ចឹងគេវលីការ៉េចាប់បានតេព័មម៉ែសំ2000តែមកដោះខ្លួនចាមិនធ្វើមកកាត់ខ្មែរគ្នាឯងជួងកាតវៃតកែតកែការ៉េនោះទៅបងឥឡូវយើងនិយាយថាពលករកម្ពុជាមួយចំនួនតូចកំពុងតែធ្វើឲ្យកម្ពុជាមានមុខតំណាភិបបាទបို့តែវាយ៉ាងម៉េច នៅតំបន់ណាគេខ្លាចខ្មែរណាបាទពូខ្មែរកាប់ឆៅសម្រាប់ឆៅពូមានល َهُ នគឺបើថាគេនិយាយអង់គ្លេសហ្នឹងគេនិយាយកូរ៉េហ្នឹងគេថារឺអង់គ្លេសវាក្យសព្ទហ្វ្រង់ឬណាអីហ្នឹងណាវហាយអីហ្នឹងបាទគាត់ទៅមកពីខ្មែរវិញអូយទងភ័យបាទអរគុណលោករតនាដែលបានលើកឡើងហើយខ្ញុំក៏បានឆ្លើយតបទៅបងប្រុសម្នាក់ដែលឈ្មោះថាលូតបាត់ទីណាបើថាសុំទោសកុំប្រាប់ពាក្យថាកញ្ចាស់គេបាទអ្វីដែលខ្ញុំលើកឡើងនេះគឺជាពាក្យរបស់អ្នកស្រុក តែមែនជាភាសារបស់ខ្ញុំទេពីអ្នកស្រុកដែលគាត់តែងតែស្ដីបន្ទោសអ្នកភូមិគាត់ថាកូននរធ្វើកាជាគេនៅក្រៅប្រទេសហ ó មិនគោមិនព្រមគិតគូមិនមែនជាភាសារបស់ខ្ញុំទេពោលភាសារបស់អ្នកស្រុក អ្នកស្រុកគាត់តែងតែស្ដីបន្ទោសអ្នកដែលអត់មានចិត្តមានគំនិតមួយចំនួនសម្រាប់អ្នកសារត្រួតសម្បត្តិរបស់កូនអញ្ចឹងគាត់និយាយអតនិយាយស្ដីបន្ទោសអ្នកភូមិនឹងហ្មងគាត់ថាកូនទៅជាគេពេញទឹកវិញដីមិនក៏អត់មានគិតចឹងតែនេះមិនមែនជាវិសាសាររបស់ខ្ញុំទេគាត់តែជាការលើកឡើងរបស់ប្រជាពលរដ្ឋភាសារបស់អ្នកភូមិតែប៉ុណ្ណោះសូមបងប្អូនគំគិតថាពួកខ្ញុំប្រាថ្នាពីអសរុទ្ធបាទពួកភាសាខ្មែររបស់យើងមានភាសាគ្រូសាមានភាសាអ្នកស្រុកអ្នកភូមិបាទអញ្ចឹងបងប៊ីបិលមកទៀតហើយគាត់ថាបងមិនមែនអ្នកមិនមែនចឹងទាំងអស់ទេបាទ អាចជិះលឺឡានទៅភិកតូចតាបានលឺឡានផងតាភិកតូចជិះវាព្រោះតាមការលឺឡានហ្នឹងបងៗមួយចំនួនហ្នឹងគាត់អគ្រិបវាសុខភាពគាត់ទេគាត់ធ្វើការហើយគាត់ដើររោមមឹកភ័កគាត់ពីវាម៉ោងឲ្យនោះអាណិតគាត់អញ្ចឹងបានគឺការស្នោវធានអមមកច្រើនតែសារសុខភាពរបស់គាត់ហើយមួយទៀតនេះគាត់ចូលចិត្តប្រាថ្នាបងៗមួយចំនួនណាបងគាត់ចូលចិត្តប្រាថ្នាខាងផ្នែកជាមួយតាមបារ៉ា ពេលគាត់ទៅគាត់លៀមតាមបារាំងអត់ជាទៅគាត់អត់ដឹងថាឆ្នាំបារាំងគាត់ពូអាជីពក្នុងខ្លួនគាត់ទេគាត់ឲ្យម្ដាយរបស់គាត់បងគាត់ញ៉ាំខាងខ្មែរមកដើម្បីគាត់លៀមទៅវត្តកម្មតែម្ដងចេះពេទៀតអត់ទេបងប្អូនគាត់នៅកូរ៉េគាត់ត្រាំមកប្រាប់អញ្ចឹងណាអូខេអរគុណចឹងតោះទៅខាងຫນ້າបន្តទៀតអូនជួនបង